បាទជម្រាបសួរដូចជាសុស្ដីបងប្អូនបងប្អូនទាំងគ្នាហើយយើងបានដឹងហើយមករយៈនេះគឺមានការល្បីខ្លាំងចំពោះកីឡាកររ៉ូណាល់ដូដែលគាត់ទៅប្រកាស YouTube ហើយអ្នកសាប់គាត់គឺច្រើនមែនទែនបាទហើយក៏គាត់បានបំបែកកំណត់ត្រានៅលើ YouTube ដែរបាទបានខ្សែប្រយុទ្ធពលជាតិព័រទុយហ្គាល់គ្រីស្ទៀនរ៉ូណាល់ដូគឺបានបំបែកឯកតកម្មពិភពលោកលើ YouTube ដែលមានអ្នកចុចតាមដានរហូតដល់មួយលានអ្នកត្រឹមតែរយៈពេល90នាទីទេដែលធ្លាប់មានពីមុនមកបាទខ្សែប្រយុទ្ធរ៉ូណាល់ដូបានបើកដំណើរការកណ្ដាលនី YouTube ផ្លូវការដំបូងរបស់ខ្លួនដែលមានឈ្មោះថា UOR Cristiano ហើយមានអ្នកចុចតាមដានជាង1លានអ្នកក្នុងរយៈពេលត្រឹមតែ90នាទីដំបូងត្រឹមរយៈពេល4ម៉ោងហើយមានអ្នកចុចតាមដានរហូតទៅដល់5លានអ្នកគិតមកដល់ពេលបច្ចុប្បន្នអ្នកចុចតាមដានរហូតទៅដល់11លានអ្នកលើគណនី YouTube របស់កីឡាកររ៉ូណាល់ដូជាដែលថាកីឡាកររ៉ូណាល់ដូបានបង្ហោះសារលើគណនីប្រព័ន្ធផ្សព្វផ្សាយសង្គមថាការរងចាំបានចប់ហើយគណនី YouTube របស់ខ្ញុំបានមកដល់ហើយ SIUUU Subscribe និងចូលរួមជាមួយខ្ញុំក្នុងដំណើរការថ្មីនេះក្រោយរយៈពេល3ម៉ោងបន្ទាប់ពីការបង្ហោះវីដេអូដំបូងរបស់គាត់គឺមានអ្នកចុចតាមដានរហូតដល់ 1.69 លានអ្នកដែលបានចុចតាមដានលើប្រព័ន្ធ Digital ដែលទើបនឹងចាប់ផ្ដើមថ្មីហើយបច្ចុប្បន្នរូបគេមានអ្នកតាមដានរហូតដល់ 112.5 លានអ្នកនៅលើវេទិកា X ហើយមានអ្នកតាមដានចំនួន170លាននាក់នៅលើ Facebook និងអ្នកតាមដានចំនួន636លាននាក់នៅលើ Instagram បាទចំពោះបច្ចុប្បន្ននេះវាឃើញថា Channel របស់គាត់នឹងឡើងបានទៅដល់19លាននាក់ Subscriber ហើយហើយមានថាឡើងជារៀងរាល់ថ្ងៃហើយបើទៅតែចូលច្រើនមែនតើឥឡូវចូលចិត្តចូលចិត្ត20លានអ្នកគណៈចុច Subscribe គាត់បាទនេះគាត់តែបង្កើតឡើងទទួលបាន Subscriber 1លានអ្នកហើយគាត់ទទួលបានបន្តនេះហើយបច្ចុប្បន្ននេះ Sub របស់គាត់គឺបានទៅដល់19M ហើយហើយវីដេអូរបស់គាត់មានត្រឹមតែ19វីដេអូតែប៉ុណ្ណោះពិតជាអស្ចារ្យមែនទែនបាទឥឡូវយើងមកមើលពីការស្វែងរក channel របស់គាត់ទាំងអស់គ្នាយើងវាយ UR Ronaldo អញ្ចឹងទៅហើយយើងទៅ search ចាក់បាទចាញ់បែបហ្នឹងហើយយើងទៅ search ក្នុងយើងទៅរមើលជាប្រភេទ channel បាទនេះឈ្មោះជាមួយនឹងរូបគាត់គឺមានច្រើនមែនតើមានបងប្អូនយើងបង្កើតដើម្បីតេទៀងទទួលបានសັບខ្លះទៅក៏យកវីដេអូគាត់ទៅផុសអញ្ចឹងទៅបាទនេះគេទៅច្រើនមែនតើក្រោយពីល្បីពីគាត់ទៅបង្កើត YouTube នេះមកគឺមានអ្នកបង្កើតច្រើនមែនតើឈ្មោះដូចគ្នារូបតែមួយតែមិននេះយើងទៅមើលពីការស្វែងរករបស់គាត់តែម្ដងគឺយើងវាយបែបហ្នឹងបាទនេះរបស់គាត់គឺ 19.1M ហើយនេះវីដេអូរបស់គាត់ផុស
24 ម៉ោងហើយបាទ channel នេះគាត់បង្កើតនៅថ្ងៃទី8កក្កដាឆ្នាំ2024អរគុណជម្រាបលា